យើងវិលដល់ត្រឡប់មកព័ត៌មានទី2បបាាទទព័ត៌មានទី2ដែលយើងនឹងធ្វើអត្ថាធិប្បាយស្ដីអំពីក្រុមហ៊ុនផ្គត់ផ្គង់សម្ភារៈសំណង់បាទបាទអរលោកលោកស្រីជ្រាបស្រាប់ហើយថាវិស័យសំណង់បាទគឺកំពុងតែរីកដុះដាលនៅទូទាំងប្រទេសជាណាចក្រកម្ពុជាបាទដែលមានទាំងការអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធធំៗដូចជាការសាងសង់នូវអគារខុនដូផ្ទះល្វែងបាទរហូតដល់មានការសាងសង់នៅតាមតំបន់ជាយក្រុងផងដែរបលោកាមេទណាបាទហើយរហូតដល់ពង្រីកទៅតាមបណ្ដាខេត្តទៀតបាទដូច្នេះយើងឃើញថាវិស័យសំណង់នេះពិតជាមានការអភិវឌ្ឍរីកចម្រើនគួរឲ្យកត់សម្គាល់ទន្ទឹមនឹងនោះគឺការលក់នៅគ្រឿងសំណង់ការនាំចូលនៅគ្រឿងសំណង់ពីបណ្ដាប្រទេសផ្សេងៗដែលមានគុណភាពល្អយកមកប្រើប្រាស់នៅក្នុងប្រទេសកម្ពុជាក៏មានចំនួនច្រើនគួរឲ្យកត់សម្គាល់ផងដែរបាទប៉ុន្តដែែលលោកក្កនុតងនោះក្រុមហ៊ុន Hutchie Co Ltd បក៏ាទជាក្រុមហ៊ុនមួយដែលនាំនៅសម្ភារៈសំណង់ជាច្រើនមកពីបណ្ដាប្រទេសផ្សេងៗមានទាំងបណ្ដាប្រទេសអាស៊ានក៏ដូចជានៅប្រទេសអឺរ៉ុបផងដបែរាទដែលសម្ភារៈសំណង់ទាំងអស់នោះរួមមានដូចជាកបឿងប្រក់បាទដូចជាការ៉ូបបាទាទកម្រាលការ៉ូបាទដូចជាព្រំបាទព្រំមានអាចមានព្រំចំហៀងព្រំលើព្រំមុខ3ព្រំត្រឡោកឬព្រំលោកខែជាដើមបាទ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 នៅក្នុងនោះមានផលិតផលគ្រឿងសំណង់ច្រើនណាស់ដែលក្រុមហ៊ុន Hutchie Co Ltd បាននាំចូលមកដល់ទីផ្សារកម្ពុជាបាហទើយនៅក្នុងនោះក៏មិនត្រឹមតែផ្ដល់នៅសម្ភារៈសំណង់តែប៉ុណ្ណោះទេគឺក្រុមហ៊ុន Hutchie នោះក៏បានបង្កើតជា franchise បាទបាទជដាែលជា franchise គេហៅបថាាទជាសាខាបាទបជាាសទាខាក្រោមការគ្រប់គ្រងផ្ទាល់របស់លោក Hutchie តែម្ដងបាទដែលមានរហូតដល់24សាខាទៅហើយបបាាទទលោកលីណានៅតាមបណ្ដាខេត្តក្រុងផ្សេងៗនេះបាទជុំវិញព័ត៌មានលម្អិតតកតងទៅនឹងក្រុមហ៊ុននេះដែរតើលោកលីណាមានអ្វីជម្រាបជូនដល់ប្រិមិត្តទេបាទបាទប៉ុន្តែលោកកតាំងក្នុងក្រុមហ៊ុនរបស់លោកហ៊ូឈៀនេះគាត់គឺជាបុគ្គលឆ្នើមវ័យក្មេងហើយជាបុគ្គលជោគជ័យផងដែរបាទលោកហ៊ូឈៀមិនមែនជាអ្នកដែលលោកអីផ្សេងតែសំខាន់គឺគាត់ចង់ផ្ដោតទៅលើសម្ភារៈសំណង់នោះតែម្ដងដោយសារតែវិស័យសំណង់រីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃក្រុមហ៊ុនគុតគង់សម្ភារៈសំណង់ហ៊ូឈៀនេះគឺបានចាក់គ្រឹះយ៉ាងរឹងមាំនៅក្នុងវិស័យគុតគង់សម្ភារៈសំណង់ទាំង24ខេត្តក្រុងតែម្ដងបាទហើយក្នុងនោះដែលយើងចង់បញ្ជាក់ដោយលោកកតងបានលើកឡើងហើយគឺអ្វីដែលជាលក្ខណៈពិសេសរបស់ក្រុមហ៊ុនហ៊ូឈៀនេះគឺថាមានការចាប់រង្វាន់ប្រចាំឆ្នាំផងដែរបាទមបាទនដល់រហូតមានរង្វាន់ម៉ូតូមានរង្វាន់ទូទាស់កង្ហារហើយមានរង្វាន់ដល់ធំបំផុតនោះគឺរង្វាន់ឡានរថយបាន្តទម៉ារសថដយាន្ត Mazda មួយគ្រឿងបាទរៀងរាបល់ាឆ្ទនាំដែររៀងរាល់ឆ្នប្ារំជាជនបាទបាទនៅពេលដែលគាត់ជួសំណងគាត់ទទួលបានសัญลักษณ์ឆ្នោតបាបទាទដាក់សងសសំណសាងនយាកងរង្បវាាន់ទទាំងនេះផងយដកែររង្វាន់ទាំងនហេះើយមួយទៀតតកតងទៅនឹងគុណតម្លៃរបស់ក្រុមហ៊ុនហ៊ូឈៀគឺបាទទីមួយនោះសុចរិតភាពលបោកានេទះណាបាទសបុាទចសរុិតចរិតភាភពាពបានន័យថានៅជាមួយនឹងអតិថិជនជានិច្ចបាទបាទហើយទី2នោះគឺថាមានការទទួលខុសត្រូវបាទបាទមានការទទួលត្រូវយ៉ាងម៉េចគឺថាផ្ដល់នូវសេវាដែលងាយស្រួលហើយដែលអាចជឿទុកចិត្តបាបទាទចំណែកឯគុណតម្លៃទី3របស់ក្រុមហ៊ុនហ៊ូឈៀនោះគឺធ្វើអាជីវកម្មដោយការសហការគ្នាល្អបាទហើយក្នុងរយៈពេលយូរអង្វែងបបាាទទដូច្នេះប្រតិបត្តិការជំនួញនេះមិនមែនបានន័យថាយកតែប្រាក់ចំណេញហើយយករួចខ្លួនទេបាបទាទបានន័យថាទទួលប្រាក់ចំណេញឬក៏សហការក្នុងការធ្វើជំនួញជាមួយនឹងអតិថិជនឬក៏អ្នកបើកសាខាបន្តនឹងដោយគឺមានរយៈពេលសហប្រតិបត្តិការគ្នាយូរអង្វែងបាបានទន័យថាជោគជ័យយូរអង្វែវងែទៅងមុខទបៀតាទរីបកចាម្រើនទៅមុខដោយឋិតថេរណាលោកកតាបាទបានេទះយើងមិននិយាយអំពីសកម្មភាពមនុស្សធម៌មួយចំនួនដែលលោកកញ្ញុលោកហ៊ុតជាបាទដែលគាត់បានចូលរួមចំណែកយ៉ាងច្រើនផងដែរក្នុងការផ្ដល់នៅសម្ភារៈសិក្សាក៏ដូចជាការសាងសង់នៅបង្គន់អនាម័យនៅតាមសាលាជនបទនានាទូទាំងបាទលោកហ៊ុតជាក៏ជាគេថាអគ្គនាយកក្រុមហ៊ុនដែលប្រកបដោយគេហៅថាសប្បុរសបាទសពចិត្តសប្បុរសបាទដែលលោកតែងតែគិតគូរទៅដល់សិស្សានុសិស្សក្រីក្រហើយមានរហូតដល់ចែកសម្ភារៈសិក្សាចែកជាអង្គរឬក៏ចែករហូតដល់មជ្ឈបាយធ្វើដំណើរកង់អីបាទជូនទៅដល់កូនសិស្សក្រីក្រតាមជនបទហើយ
អ្វីដែលសំខាន់មួយទៀតនោះគឺជាមួយប្រជាជនបាទប្រជាជនបាទជនអង្គគូគូសសភុាភពាពបបាាទទបងគូសុភាពតែងតែនិមន្តនិមន្តទៅតាមទីសាលារៀនផ្សេងផ្សេងដើម្បីផ្ដល់នៅពុទ្ធអាវាទល្អល្អជូនទៅដល់សិស្សានុសិស្សជាមួយនឹងលោកនាយកហ៊ុនជាដែរបបាាទទបាទលោកជាតែងតែនិមន្តព្រះអង្គឲ្យព្រះអង្គតែងតែនិមន្តចូលរួមបាមិទនដចែូលលខោានទេសក្នកុម្ងមភកាម្ពមសង្គមសកម្មបាភទាពមនុស្សធម៌នេះបាទលោកនេះណាមានអ្វីបន្ថែមទៀតបាទតកតងទៅនឹងក្រុមហ៊ុនហ៊ុតជានេះបាទអរគុណលោកតង់បាទប៉ិនណាស់ក្រុមហ៊ុនសំឡងហ៊ុតជាដូចប្រិមមកដឹងហើយគឺធំហើយការផ្គត់ផ្គង់នោះគឺមានច្រើនបែបច្រើនប្រភេទនាំចូលពីប្រទេសអឺរ៉ុបនិងប្រទេសអាស៊ីបាទនៅក្នុងអាស៊ីអាគ្នេយ៍យើងហើយគុណភាពគឺល្អហើយពិតជាគួរឲ្យកោតសរសើរណាស់មួយទៀតដែលជាលក្ខណៈពិសេសរបស់ក្រុមហ៊ុនផ្គត់ផ្គង់សំឡងហ៊ុតជានេះគឺជាលក្ខណៈគេហៅថាលក់ franchise បាទគេហៅថាសិទ្ធិលក់ចែកចាយបន្តបាទដែលហៅថា franchise លោកបានសង្កត់ធ្ងន់ពិសេសឧទាហរណ៍ថាមានក្រុមហ៊ុនកាហ្វេមួយចំនួនគឺគេមាន franchise របស់គេណាមកពីប្រទេសក្រៅដូចជាប្រទេសថៃប្រទេសអីក៏ប៉ុន្តែលក្ខណៈពិសេសរបស់អាជីវករវ័យក្មេងដែលជោគជ័យមួយនេះលោកហ៊ុតជាក៏គាត់មានគំនិតផ្ដួចផ្ដើមបង្កើតជា franchise របស់គាត់បាទគឺសិទ្ធចែកចាយលក់បន្តគឺមានក្រុមប្រឹក្សាយោបល់មានការសិក្សាទីតាំងមានការសិក្សាទៅលើទុនអញ្ចឹងហើយបើសិនជាបងប្អូនដែលមានចំណាប់អារម្មណ៍តកតងការធ្វើអាជីវកម្មលក់គ្រឿងសំណង់នេះអស់លោកអាចតកតងក្រុមហ៊ុនហ៊ូជាដើម្បីទទួលសិទ្ធលក់អំពីយុទ្ធសាស្ត្រនៃការលក់ក៏ដូចជាទីតាំងក៏ដូចជាប្រឹក្សាយោបល់ជំនួយការក៏ដូចជាពំនាំនៅយុទ្ធសាស្ត្រល្អល្អដើម្បីលក់ទៅឲ្យមានផលចំណេញបាទយើងដឹងស្រាប់ថានៅក្នុងក្រុមហ៊ុនកាហ្វេខ្លះគេលក់គឺគេលក់ franchise គឺយើងលក់តពីគេគឺចំណេញដូចគ្នាបាទអញ្ចឹងយ៉ាងណាមិញក្រុមហ៊ុនសំណង់របស់លោកហ៊ុនជានេះគឺគាត់មានសិទ្ធ franchise មានន័យថាសិទ្ធលក់ចែកចាយបន្តហើយផ្ដល់យោបល់យ៉ាងល្អប្រណិតមានន័យថារីកចម្រើនរីកចម្រើនទៅមុខទាំងអស់គ្នាបាទបាទដូចលោកកតាំងបានលើកឡើងមិញអំពីគុណតម្លៃរបស់ក្រុមហ៊ុនអញ្ចឹងបាទពិសេសរបស់ក្រុមហ៊ុនតែមួយគត់របស់ក្រុមហ៊ុនសំណង់លោកហ៊ុតជានឹងបាទតាមតកតងទៅនឹងក្រុមហ៊ុនហ៊ុតជានេះផងដែរខ្ញុំបាទជាមួយនឹងលោកលីណាក៏បានចូលផ្ទាល់នៅឯការិយាល័យកណ្ដាលរបស់ក្រុមហ៊ុនហ៊ុតជាហើយក៏បានថតនៅទិដ្ឋភាពមួយចំនួនរបស់កម្មករដែលកំពុងតែលើកសែងនៅសម្ភារៈសំណង់ផ្សេងៗក្នុងការដាក់ជញ្ជូនចេញនឹងចូលនៅក្នុងក្រុមហ៊ុនរបស់លោកហ៊ូជាហើយក៏ឈានឱកាសដើម្បីធ្វើកិច្ចសម្ភារៈខ្លីមួយជាមួយនឹងលោកហ៊ូជាផងដែរហើយខ្លឹមសារនៃកិច្ចសម្ភារៈទាំងត្រង់ជាមួយនឹងលោកហ៊ូជាដែលជាប្រធានក្រុមហ៊ុនហ៊ូជានោះគឺមានទស្សនវិជ្ជានឹងខ្លឹមសារទាំងស្រុងដូចតទៅស្រីមិត្តមេតាស្ដាប់កិច្ចសម្ភារៈនេះបាទនៅបច្ចុប្បន្ននេះគឺដោយសារតែប្រទេសកម្ពុជាកំពុងតែអភិវឌ្ឍហើយជាទស្សនៈវិស័យរបស់ក្រុមហ៊ុនខ្ញុំបាទក៏ដូចជាខ្ញុំបាទផ្ទាល់គឺជាមកគិតទុកតាំងពី4 10ឆ្នាំមុនដែលមូលហេតុដែលខ្ញុំរើសយកវិស័យសំណង់ជាមកធ្វើជាអាជីវកម្មគឺដោយសារតែនៅថ្ងៃនៅថ្ងៃ1ខែ1 2010ខ្ញុំបានចាប់ដើមធ្វើអាជីវកម្មលក់សំភារៈសំណង់ហើយយើងបានដើមពីទឹកមួយប្រហែលជា5,000ដុល្លារប៉ុន្តែខ្ញុំនៅតែអះអាងថាកត្តារកស៊ីមួយចំនួនគឺវាអាស្រ័យទៅលើកម្រិតឬក៏សក្តានុពលនៅពេលដែលយើងមានសក្តានុពលយើងមានភាពទៀងត្រង់យើងមានភាពប្រកបវិជ្ជានោះការរកស៊ីរបស់យើងវានឹងទន់ឬក៏មានវិធានដែនកំណត់ទេនៅពេលដែលយើងប្រកាសក្រុមសិលធម៌ក៏ដូចជាទំនុកចិត្តបានតបជាហើយប្រវត្តិរបស់ក្រុមខ្ញុំគឺយើងបង្កើតនៅថ្ងៃ1ខែ1 2010ហើយវិស័យដែលយើងរកវិញគឺលោកគុតគង់សំរាប់សំណង់តាម4ខេត្តក្រុងបាទហើយបច្ចុប្បន្ននេះយើងបង្កើតពីបុគ្គលិក2នាក់រហូតមកដល់បុគ្គលិក300នាក់ជាមួយនឹងសាខាដែលយើងបានសាងសង់ចប់ហើយនេះគឺ23សាខាហើយ16សាខាដែលយើង support រួចបាទ17សាខាដែលយើង support រួចចំណុច5ទៅ6សាខាកំពុងតែសាងសង់ហើយមាននឹងហើយចាប់ចាប់នេះក្នុងឆ្នាំ2018នេះគឺក៏អ្វីដែលជាគុណម្លាយរបស់ក្រុមហ៊ុនយើងនឹងគឺជាក្រុមហ៊ុនមួយដែលកំណត់ថាកំណត់គុណម្លាយរបស់ក្រុមហ៊ុនគឺ
ឬក៏ចំនួនការឋាននៅក្នុងតំបន់របស់គាត់ដែរ
ការសាងសង់នៅខុនដូឬក៏បរិយឬក៏ផាតមែនអរហ្នឹងគឺរីកដូចស្ដាប់នៅក្នុងទីក្រុងភ្នំពេញក៏ដូចជាតាមខេត្តបាទដូចជាក្រុងសៀមរាបក៏ដូចជាសៀមរាបឬក៏បាត់ដំបងឬក៏ទីជ័យបាទបាទប្រិមិត្តទៅតែបានស្ដាប់នៅកិច្ចសន្ទល់ជាមួយហ៊ុតជាដែលជាជាក្រុមហ៊ុនហ៊ុតជាលោកគ្រឿងសំណង់ហើយនៅក្នុងខ្លឹមសារនៃកិច្ចសម្ភាសអំបញ្ញមិញជាមួយនឹងលោកលីណាបាទលោកលីណាអាចសង្ខេបជូនដល់ប្រិមិត្តសាជាថ្មីម្ដងទៀតថាតើអ្វីទៅដែលជាចំណុចសំខាន់នៅក្នុងកិច្ចសម្ភាសរបស់លោកលីណាជាមួយនឹងលោកជាបាទអរគុណលោកតង់បាទនៅក្នុងការសម្ភាសរបស់ខ្ញុំជាមួយគាត់នោះគឺលោកហ៊ុតជាចង់ផ្ដោតទៅលើអ្វីដែលជាគេហៅថា unique មានតែមួយរបស់ក្រុមហ៊ុនហ៊ុតជាបាទតទៅនឹងការគ្រប់គងសម្ភារៈសំណង់នោះគឺលោកចង់ផ្ដោតទៅលើសិទ្ធិចែកចាយបន្តដែលគេហៅថា franchise បាទនៅក្នុងនោះលោកបានបញ្ជាក់អំពីអត្ថប្រយោជន៍នៃសិទ្ធិដែលបានចែកចាយបន្តរបស់អាជីវករដែលគាត់ចង់ប្រកបអាជីវកម្មជាមួយនឹងការគ្រប់គងសម្ភារៈសំណង់បាទជាពិសេសជាមុខរបរមួយដែលកកកបហើយកំពុងតែទទួលបានការពេញនិយមហើយជាពិសេសមានន័យថាយើងលក់ដូរទៅគឺលក់ពេលខ្លះរកពេលសម្រាប់បានផងលោកបាទមានន័យថាប្រាក់ចំណេញគឺឱកាសល្អណាស់បាទអត្ថប្រយោជន៍ដែលទទួលបានគឺជាមុខរបរមួយក្នុងសង្គមដែលមានគេទទួលស្គាល់ជាលក្ខណៈស្តង់ដាបាទហើយទទួលបានប្រាក់ចំណេញខ្ពស់បាទគឺចំណេញណាស់នៅក្នុងវិស័យសំណង់ហើយមួយទៀតគឺអាជីវកម្មនឹងជាអាជីវកម្មរបស់ក្រុមហ៊ុនមួយដែលមានលក្ខណៈភាពជាអ្នកដឹកនាំឬក៏ការគ្រប់គ្រងត្រឹមត្រូវគឺចង់ផ្ដោតទៅលើការគ្រប់គ្រងផ្នែកយុទ្ធសាស្ត្រទីផ្សារគេហៅថា marketing strategy ផ្នែកគណនេយ្យបាទមានលក់ចេញទិញចូលមានបងមានអីត្រឹមត្រូវបាទមិនមែនតែបញ្ជូនហើយឯងផ្លេចវាយបងឬក៏ផ្លេចកត់ប្រដាស់បង្ខាត់បាទបាទកត់ត្រាត្រឹមត្រូវមានគណនេយ្យភាពត្រឹមត្រូវបាទមានតែផ្នែកគណនេយ្យនេះគឺច្បាស់បាទដែលក្រុមហ៊ុនហ៊ូតជីបផ្ដល់ឲ្យមួយទៀតគឺសំដៅទៅលើគោលដៅបាទគោលដៅច្បាស់លាស់ហ្មងបាទអាជីវកម្មច្បាស់លាស់គោលដៅនឹងមានន័យថាគាត់ចែកចាយទៅគឺថាអតិថិជនទិញយកទៅធ្វើផ្ទះឬលក់បន្តគឺគោលដៅបាទច្បាស់លាស់ការរកស៊ីគឺសំខាន់គោលដៅណែបាទហានិភ័យតិចណាបាទប្រៀបធៀបជាមួយនឹងការលក់ដូរក្រុមហ៊ុនផ្សេងផ្សេងគឺមានន័យថាស្ទឹងតែមិនមានហានិភ័យតែម្ដងបាទព្រោះសារគីការរកស៊ីសហការគឺក្រុមហ៊ុនធំគឺក្រុមហ៊ុនហ៊ូតជាគឺប្រៀបដូចជាម៉ែជាឪជាបងជាប្អូនដែលយើងនិយាយថាអាណាព្យាបាលអញ្ចឹងលោកតាហើយជាក្រុមហ៊ុនដែលមានការចុះបញ្ជីត្រឹមត្រូវពីក្រសួងស្ថាប័នពាក់ព័ន្ធបាទបាទត្រឹមត្រូវនៅលោកតាបាទអត្តប្រយោជន៍មួយទៀតគឺតកតូននឹងការបំពាក់បំពន់មានថាបំពាក់បំពន់ផ្នែកយុទ្ធសាស្ត្ររៀបចំនៅលោដោបើកការសំឡងមួយនៅខេត្តអញ្ចឹងលោកមើលទីតាំងដងស៊ីតេជាជនប្រមាណណាការរៀបចំរស៊ីនឹងក្រុមហ៊ុនហ៊ូតជាបញ្ជូនបុគ្គលមនុស្សដែលបច្ចេកទេសមកសិក្សាឲ្យតែម្ដងបាទរៀបចំច្បាស់យុទ្ធសាស្ត្រពាក់ព័ន្ធហើយមានការស្រាវជ្រាវមានអា survey ក៏ research ថ្មីថ្មីប្រាប់តែម្ដងបាទចង់បើក proxy នោះគឺប្រាប់តែម្ដងហើយការទទួលប្រឹក្សាយោបល់របស់ក្រុមហ៊ុនណាហើយដើម្បីជាកម្លាំងធំមួយនៅក្នុងសមរភូមិអាជីវកម្មរបស់ពួកគាត់បាទលោកពូជាបានបញ្ជាក់ថាការរួមរំគ្នាបាទបាទនៅក្នុងបាទចងក្រងគ្នានេះហើយគឺជាចំណុចជោគជ័យបាទនៅក្នុងសមរភូមិអាជីវកម្មបាទជាសម្ព័ន្ធណាលោកតាបាទអរគុណបាទតកតងទៅនឹងលក្ខខណ្ឌសូមជម្រាបអត្ថប្រយោជន៍មិញគឺថាលោកហ៊ុតជាបានបញ្ជាក់ពីអត្ថប្រយោជន៍ដែលជីវករទាំងអស់អាចទទួលបានហើយលក្ខខណ្ឌអស់លោកលោកស្រីដែលមានបំណងចង់បើកអាជីវកម្មផ្នែកសំណង់នេះបាទសូមមេត្តាសម្ដាប់ជាមួយគឺក៏ស្ដាប់ជាមួយខ្ញុំបាទលក្ខខណ្ឌគឺសំខាន់មានឆន្ទៈមានគោលបំណងរុស្ស៊ីគឺថាចង់រុស្ស៊ីនឹងអត់ណារៀបការថ្មីថ្មោងឬក៏មានលុយមានកាក់ខំសន្សំសំដោយកម្លាំងញើសឈាមរបស់យើងណា $23,000 មានផ្ទាល់ខ្លួនលោកក៏តោះអាចបើកបានអញ្ចឹងណាបាទមានបាទលុយត្រឹមលុយប៉ុណ្ណឹងបាទគោរពតាមគោលការណ៍របស់ក្រុមហ៊ុនបាទធ្វើអីក៏ដោយគឺយើងគោរពតាមគោលការណ៍ច្បាស់លាស់របស់ក្រុមហ៊ុនហូជាតម្លៃក្នុងរយៈពេល3ឆ្នាំប្រមាណជាប្រភេទដែលក្រុមហ៊ុនកំណត់ថាប្រភេទ A ប្រភេទ A គឺ4000ប្រភេទ B $2,000ជាដើមបាទហើយក្នុងមួយឆ្នាំយើងបង់សេវាប្រឹក្សាដល់ផ្នែកគេហៅថា marketing ផ្នែកទីផ្សារដល់ក្រុមហ៊ុនតម្លៃ2000តម្លៃនេះមិនច្រើនទេលោកកតងគឺយើងធានាបានមកវិញនៅក្នុង marketing គេណាគេធ្វើ marketing ឲ្យយើង
គឺអតិថិជនយើងស្រោបមកវិញបាទអញ្ចឹងលោកតាំងបាទហើយមួយទៀតតកតងប្រាក់កក់ជាមួយនឹងក្រុមហ៊ុនបាទនៅក្នុងកម្រិតសាខាដែលក្រុមហ៊ុនបានកំណត់ហ្នឹងមានថាក្រុមហ៊ុនសាខា A មានចំនួន $10,000អញ្ចឹងទៅហើយ B កម្រិត B $5,000ទៅដែលជាតម្រូវដែលក្រុមហ៊ុនត្រូវយកមកកក់ដើម្បីក្រុមហ៊ុនគ្រប់គងឬក៏ចែកចាយសម្ភារៈឲ្យហើយបាទបាទមួយទៀតហាងសម្រាប់តាំងលក់ផលិតផលបាទគឺធ្វើដូចគេហៅថាlocation scout ចឹងបាទគឺក្រុមហ៊ុន Cryptoro តែម្ដងមើលទីតាំងរបស់យើងប្រហែលទំហំដូចជាទំហំ8-16អញ្ចឹងណាលោកតាំងបាទទំហំខុសៗគ្នាទៅតាមហ្នឹងបាទឧទាហរណ៍ថា8ឬ6ឬទីតាំងដូចចិត្តផ្លូវកាយផ្លូវអញ្ចឹងណាបាទហ្នឹងក្នុងបទឋានរបស់ក្រុមហ៊ុនគឺគេកំណត់រួចហើយស្រេចនៅក្នុងហ្នឹងបាទនៅក្នុងគេ consult ឬក៏ប្រឹក្សាយោបល់ជូនដល់ជីវករបាទមួយទៀតរចនាសម្ព័ន្ធរបស់ក្រុមហ៊ុនអញ្ចឹងមានន័យថាយើងចង់បើកអាជីវកម្មនឹងត្រូវមានរចនាសម្ព័ន្ធមានដូចជាផ្នែកលក់ផ្នែកគណនីណា delivery បាទក្រុមចែកចាយណាដាក់មានឡានមួយតោនកន្លះឬពីរតោនអញ្ចឹងដឹកចែកចាយតាមភូមិឬតាមស្រុកឬតាមកន្លែងអតិថិជនគាត់ទិញបាទគ្រឿងសំណងហ្នឹងបាទហើយមួយទៀតតកតងនឹងរថយន្តដឹកទំនិញបាទដូចខ្ញុំបានចឹង5តោនឬក៏2.5តោនហើយពិសេសទុកទុកទៀតក៏បានដែរបាទបាទគេលែងសឹងប្រាទេសេះលោកតោនគេលែងមានហើយរទេសេះបាទអញ្ចឹងតាមការរាយរ៉ាប់រៀបរាប់របស់ខ្ញុំអំបញ្ញមិញសូមប្រិមិត្តជាពិសេសគឺអាជីវករដែលចង់ឲ្យមានសុវត្ថិភាពអាជីវកម្មហើយនឹងប្រាក់ចំណេញរបស់ខ្លួនសូមមេត្តាពិចារណានិងស្វាស្វែងទៅរកក្រុមហ៊ុនហូតជាបាទនឹងមានផ្ដាល់ជូននៅ franchise សិតចែកចែកបន្តនេះបាទហើយជាសិតមួយដែលបង្កើតដោយកូនខ្មែរយើងបាទគឺលោកហ៊ូជាអ្នកបង្កើតខ្លួនឯងតែម្ដងបាទបាទបាទអរលោកលោកស្រីប្រិមិត្តទាំងអស់ជាទីមេត្រីក្រុមហ៊ុនហ៊ូជាគឺជាក្រុមហ៊ុនលក់រាយនិងលក់ដុំនៅគ្រឿងសំណង់គ្រប់ប្រភេទដែលមានដូចជាការ៉ូក្បឿងម្សៅបៀកទ្វារសម្ភារៈបន្ទប់ទឹកបាទប្រសិនជាអស់លោកលោកស្រីចង់ជាវនៅផលិតផលសម្ភារៈសំណង់ដូចដែលមានរៀបរាប់នេះគឺសូមតាក់ទងទៅក្រុមហ៊ុនហ៊ូជាឬក៏បើសិនជាប្រិមិត្តដែលចង់បើកសាខាលក់បន្តសិតចាយចាយនៅគ្រឿងសម្ភារៈសំណង់ទាំងអស់នេះក៏សូមតាក់ទងក្រុមហ៊ុនហ៊ូជាដោយផ្ទាល់បាទ